ក្រោយពីដាក់ជីរបស់អ្នកគ្រូរយៈពេលមួយខែមកគឺល្អស្លឹកល្អបាទចេញបដូរមកធំហើយគល់ឯគល់ឡើងគល់ធំដែរអត់ដូចមុនទេមុនហ្នឹងគឺយ៉ាប់មើលនេះស្លឹកចាស់នេះបណ្ដាលស្លឹកក្នុងឡើងខ្ចីហ្នឹងហើយប្រព័ន្ធទឹកវាខ្លាំងដែរហ្នឹងហើយដាក់ជីបាញ់ថ្នាំពីងហើយនឹងជំនួយស្លឹកបាទទឹកបាញ់បានប្រមាណដងដែរដូចជាមិនច្រើនទេឥឡូវស្លឹកឡើងស្អាតបាទមួយគល់បដូរធំទៀតជីហ្នឹងល្អជីបកែជីជំនួយស្លឹកថ្នាំមួយស្លឹកល្អសង្គ្រោះតន់កំបីហ្នឹងងាប់ខ្ទេចហើយដូងខ្ញុំហ្នឹងនេះដើមនេះធ្ងន់ធ្ងរជាងគេនេះស្លឹកងាប់អស់នេះស្លឹកចាស់ហ្នឹងឡើងស្លោកដល់សាកក្រោយឡើងល្អផលិតបដូរឡើងមឹបស្អាតចាស់ស្លឹកសាក្រោយស្អាតដោយសារក្តៅពេកយើងស្រោចទឹកច្រើនតែអញ្ចឹងទៅវាលឹករៀងថឹងដែរដល់ពេលក្តៅណាហ្នឹងហើយជួរនេះល្អទាំងអស់អរគុណច្រើនដល់អ្នកគ្រូដែលបានផ្ដល់ថ្នាំផ្ដល់បច្ចេកទេសជួយបាទអរគុណ